សូមប្រគល់ជំនួសទៅពូបន្ថែមទៀតដែរបើមានអ្នកវាក្មេងចូលមកណាអាស្តេសួរចូលមកក៏ឆ្លើយបានខ្លះខ្លះដែរបាទសុំចេញអរគុណច្រើនអរគុណច្រើនចាប់ដើមខ្ញុំសូមឆ្លើយបំភ្លឺបំភ្លឺទៅលោកភួងនៅខេត្តកំពង់ឆ្នាំងគាត់បានចោទប្រកាន់ខ្ញុំថាខ្ញុំបាននិយាយបបួលលោកគុំសខាថាលាលែងទៅខ្ញុំទៅណាអានឹងការពិតលោកភួងខ្ញុំសូមជម្រាបលោកភួងឲ្យបានជ្រាបពេលដែលខ្ញុំបានអានវិសោធនកម្មច្បាប់ស្ដីពីគណៈបកនយោបាយនឹងជាពិសេសមាត្រា6ថ្មី2នឹងមាន8ចំណុចនឹងគឺសាហាវមែនតើខ្ញុំប្រៀបធៀបដោយមានផ្ចាញ់ព្រះសំណាក់ឧត្តមគឺយើងចង់ធ្វើអីក៏ដោយគ្រប់ទិសទីគ្រប់ក្បាច់គ្រប់ក្បួនក៏មិនអាចផុតពីសំណាញ់ច្បាប់ដែលគេបង្កើត8ចម្រិតនឹងបានទេខ្ញុំមានការព្រួយបារម្ភហើយដល់ពេលមានការព្រួយបារម្ភទីមួយខ្ញុំក៏ទន់ដឹកហើយសំរងស៊ីក៏ទន់ដឹកហើយគឹមសខាក៏ទន់ដឹកប៉ុន្តែគាត់គេមិនទាន់កាត់សេចក្តីហើយឥឡូវខ្ញុំសូមជម្រាបលោកភួងឲ្យបានជ្រាបស្ដាប់ខ្ញុំណាហើយខ្ញុំសូមឲ្យជាប្រត់គាត់ត្រូវស្ដាប់ខ្ញុំដែរខ្ញុំនិយាយពាក្យត្រូវគឺអារឿងសប្ដថ្ងៃនេះណាការបោះឆ្នោតនឹងគឺជាឆាកកំ pl ែងមួយរវាងគណៈបកយជននិងគណៈបកសង្គមជាតិការឆ្លងឆ្លើយបដូរយោបល់គ្នាតិចទៀនគ្នាគឺជាឆាកលខោនេះប៉ិនគេសិតអត់ហើយរួចហើយគឺគណៈបកប្រជាជនកម្ពុជាគឺជាគណៈបកនឹងដឹកនាំនៅអាណត្តិទី6ហើយគឹមសខាគណៈបកសង្គមជាតិគឺជាគណៈប្រឆាំងស្ដាប់មើលទៅមើលខុសពីព្រោះគណៈបកសង្គមជាតិនឹងគឺគណៈបកប្រជាជនកម្ពុជាគេផ្សាំងហើយខ្ញុំប្រៀបធៀបដូចថ្មីអញ្ចឹងឥឡូវខ្ញុំប្រៀបធៀបគណៈបកសង្គមជាតិដែលដឹកនាំដោយលោកគឹមសខានឹងដូចជាថ្មីមួយអញ្ចឹងហើយគណៈបកប្រជាជនកម្ពុជាគេផ្សាំងហើយហើយគេផ្សាំងហើយហើយមូលហេតុអីគេមិនជិះទៅលើតម្រៃដែលគេផ្សាំងហើយហើយគេជិះនៅលើតម្រៃដែលគេផ្សាំងហើយដូច្នេះខ្ញុំសូមជម្រាបជាបរិបទទាំងអស់កត់ទៅកត់គឺអាណត្តិទី6ហ្នឹងគឺគណៈបកប្រជាជនកម្ពុជាឈ្នះជាថ្នាក់ដឹកនាំហើយគណៈបកសង្គមជាតិនៅតែគណៈប៉ុន្តែពូសំអាងដាក់សំអាងលើអីពីព្រោះការបោះឆ្នោតមិនទាន់បានមកដល់ទេសូម្បីតែការចោះឈ្មោះខែ9ហ្នឹងក៏មិនទាន់មកដល់ដែរតែពូបានទស្សន៍ទាយទៅមុនថាមិនអាចចូលឆ្នះបានស្របពេលដែលពលរដ្ឋគ្រប់ទឹកគ្រប់ដីបោះឆ្នោតឲ្យគណៈបក្សសង្គ្រោះជាតិកាលពីបោះឆ្នោតក្រុមប្រឹក្សាគុំសង្កាត់នោះបាទបាទតាគេដាក់ម្ទាក់ហ្នឹងមិនមែនម្ទាក់មួយទេណាម្ទាក់ពីរធ្លាក់ចូលក្នុងម្ទាក់គេមួយហើយឈូសពីអាម្ទាក់ទី1ចូលទៅក្នុងម្ទាក់ទី2គឺរឹតកជាប់ហ្នឹងដូច្នេះអត់មានអ្វីដែលថាយើងអាចឈ្នះបានទេទី1គឺច្បាប់វិសោធនកម្មស្ដីពីគណៈបកអនុបាយកុំភ្លេចថាបើគេយកច្បាប់ទៅអនុវត្តជាមួយសំរងស៊ីក៏គេយកច្បាប់មកអនុវត្តមកគឹមសខាដែរគេមិនមែនទុកឲ្យគឹមសខាយកអំណាចបានទេ
ហើយក៏គេយកអាច្បាប់នោះមកអនុវត្តមកលោកមុំស្រងដួលដែរឲ្យយល់ពីបញ្ហានោះអានឹងទី1គឺទៅអត់រួចទេប៉ុនមួយទៀតខ្ញុំសូមជាបរិបទពិចារណាហើយបើសិនជាខ្ញុំនិយាយភាសានឹងមិនខ្ញុំបង្អាក់គណៈបកសុខគូជាទេត្រូវយកសម្ដីខ្ញុំទៅពិចារណាមួយទៀតសំខាន់គឺប្រធានកោជបជាអ្នកសម្រាប់អ្នកណាឈ្នះអ្នកណាចាញ់រត់អត់រួចទេផ្លូវណាមួយទៅមួយគេកាត់កមួយបើរត់គេថែមពីរទៀតប៉ិនខ្ញុំថារបៀបដែលគេកាត់តែមួយដាច់ហើយហើយបើគេចង់ឲ្យមានមកកណាត់ទៀតគេដាក់មួយទៀតដូច្នេះទី1ខ្ញុំនិយាយអំពីច្បាប់យកសម្ដីខ្ញុំទៅពិចារណាទៅគុំថាខ្ញុំកាចថាខ្ញុំប្រឆាំងខ្ញុំស្អប់សង្គមជាតិខ្ញុំអត់ស្អប់ទេគណៈបកជាជុំពួកខ្ញុំអត់ស្អប់ដែរគេបានធ្វើការអភិវឌ្ឍច្រើនណាស់ប៉ុន្តែធម្មតាទេយើងជ្រើសរើសនយោបាយសេរីពហុបកដូចតែត្រូវមានគណៈបកពីរប្រគល់ប្រជែងនេះប៉ុនខ្ញុំសូមជំនាបជាបរិបទដែលបោះឆ្នោតដោយគណៈបកសង្គមជាតិពិចារណាទៅអត់រួចទេទី1ច្បាប់ដែលគេចេញអញ្ចឹងបានខ្ញុំថាលោកកំថាអើយលៀលែងទៅធ្វើដូចមកត្រង់ដូទៅពីព្រោះវាចេញអត់រួចទេច្បាប់នោះមិនដែលនរណាថាបើសិនជា2018ខាងសង្គមជាតិឆ្នះឆ្នោតគេថាអញ្ចឹងជឿយកអំណាចទៅរឿងអាបញ្ហាប្តឹងផ្ដាល់ខ្ញុំហែកចោលទាំងអស់លោកឯងយកមកកត់ទៅវាទៅអត់រួចអាហ្នឹងរឿងច្បាប់រឿងមួយទៀតប្រធានកោជោបោះគេអ្នកសម្រាប់ដូច្នេះពីរចំណុចសំខាន់គុំនឹកស្មានថាគុំសខាមានជោគជ័យនៅក្នុងការបោះឆ្នោតអាណត្តិទី6អាហ្នឹងខ្ញុំជាប្រយុទ្ធហើយពិចារណាទៅហើយកុំខឹងខ្ញុំគួរតែយើងដឹងចម្រិតខ្សោយហើយយើងរកយុទ្ធសាស្ត្រណាមួយទប់ស្កាត់ដោះស្រាយធ្វើម៉េចដើម្បីឲ្យមានជោគជ័យដោយមិនប្រើហិង្សាដោយមិនប្រើតបទីងឬអ្វីមួយយកបញ្ញាទៅដោះស្រាយទៅល្អជាងកុំចេះតែគេនិយាយចំចំណុចខ្សោយរបស់យើងចេះតែខឹងគេខឹងធ្វើអី